បាទជំរាបសួរសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នានៅក្នុងបណ្ដាញ YouTube ដែលតាំងតែនិយមតាមដាននៃការសាក់យ័ន្តរបស់ខ្ញុំបាទទូគ្រូជីវិតខ្មែរក្រមដែលឡាយថ្ងៃនេះនៅក្នុង YouTube របស់ខ្ញុំបាទជីវិតខ្មែរក្រមគឺមានប្រភេទខ្នៃជ្រូកព្រៃបែបជុំកឡុងមានច្រើនបែបសពយ៉ាងនេះជាប្រភេទខ្នៃល្អនិងមានអាយុកាលចំណាស់ចាក់សល់មកជាយូរឆ្នាំអញ្ចឹងបងប្អូនណាត្រូវការជាវត្រូវការចង់បានឬក៏ជាវមួយមកគួរក៏ជាវទាំងអស់ក៏បានដែរតំណាក់តំណងមកខ្ញុំបាទជីវិតខ្មែរក្រមនៅកម្ពុជាក្រមនេះជាប្រភេទជុំកឡុងមូលបងប្អូនអាចយកទៅពាក់ធ្វើជាកងដៃពាក់ក៏បានពាក់ធ្វើជាបន្តោខ្សែកក៏បាននេះចំពោះបងប្អូនអ្នកជំនឿទៅលើចាយកាច់ទៅលើខ្នៃជ្រូកខ្មែរយើងពីដើមគឺភីច្រើនគឺជំនឿនិងគោរពទៅលើរបស់ស័ក្តិសិទ្ធដូចជាខ្នៃតាំងចាយកាច់អីជាដើមលក្ខនឹងលក្ខនេះជាតាំងណាបងប្អូនណាជង្គមជុំកឡុងនេះតាំងហីធ្ងន់ហីបែបវិរុសម្រេះស្អាតតែនេះមួយនេះបានលើបឡើងរលោងដោះឡើងស្អាតតែម្ដងវិញធំនឹងបាទជាស្ដាច់ជ្រូកហ្នឹងបងប្អូនណាវាតាន់ណាធន់ណាមានតូចក៏មានធំក៏មានល្មមក៏មានសុទ្ធតែរបស់ស្អាតស្អាតជាងបងប្អូននៅស្រុកខ្មែរក្តីនៅកម្ពុជាក្រោមនេះក្តីត្រូវការចង់បានអីគឺតំណាក់តំណងមកខ្ញុំបាទជីវិតខ្មែរក្រមតាមលេខទូរស័ព្ទដែលខ្ញុំដាក់នៅខាងក្រមអាចជាវឬក៏ចង់បានយ៉ាងណាចាំខ្ញុំណែនាំឲ្យបានដឹងទាំងអស់គ្នាបាទ